ដែលមានការកំដរបនសពពលក្អួតចង្អោ15នាក់នៅក្នុងស្រុកចិត្តបរិតាមសេចក្តីរាយការណ៍ពីសមត្ថកិច្ចបានឲ្យដឹងថាកាលពីចុងសប្តាហ៍មុនមនុស្សចំនួន15នាក់ទៀតហើយបានពលស្រាជាបន្តបន្ទាប់ក្នុងនោះមានពីរនាក់ស្ថិតក្នុងសភាពធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅព្យាបាលភ្លាមៗនៅមន្ទីរពេទ្យក្រុងភ្នំពេញ បាទតាមសមត្ថកិច្ចបញ្ជាក់ថាកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2015មានប្រជាពលរដ្ឋប្រមាណ1ក្រុមបានទៅចូលរួមកំដរបុណ្យសពមួយកន្លែងស្ថិតនៅក្នុងភូមិព្រែកតាអំឃុំបោះលាវស្រុកចិត្តបរិយដោយម្ចាស់ផ្ទះបុណ្យបានដាក់ស្រាសដែលទិញនៅក្បែរផ្ទះឲ្យហូបនៅព្រឹកឡើងថ្ងៃទី11ខែធ្នូឆ្នាំ2015ក្រោយពិធីបុណ្យបានបញ្ចប់ស្រាប់តែស្ត្រីម្នាក់ឈ្មោះដិនសំ អាយុ36ប្រាំបួនឆ្នាំទីលំនៅក្បែរផ្ទះបុណ្យសពបានក្អួតចង្អោររហូតស្លាប់លោកដល់វេលាយប់បន្តិចក៏មានបារម្ភម្នាក់ឈ្មោះចិនយឿអាយុ36មួយឆ្នាំកើតអាការៈដូចគ្នាត្រូវបានបញ្ជូនភ្លាមៗទៅសង្គ្រោះនៅមន្ទីរពេទ្យក្រុងភ្នំពេញសមត្ថកិច្ចបន្ថែមថារហូតដល់ព្រឹកថ្ងៃទី12ខែធ្នូក៏មានប្រជាពលរដ្ឋចំនួន13នាក់ទៀតបានវិលមុខក្អួតចង្អោរជាបន្តបន្ទាប់និងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យក្រុ
ខេត្តក្រចេះខណៈកាលពីប្រមាណថ្ងៃមុនមានមនុស្ស 5 នាក់បានស្លាប់ដោយពុលស្រានិងសាច់ឆ្កែស្ថិតនៅក្នុងស្រុកស្នួលខេត្តក្រចេះ